ព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំកិច្ចប្រជុំសាមញ្ញលើកទី11ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តក្រមអធិបតេយ្យអៃដាមមរ៉ាប្រធានក្រុមប្រឹក្សាខេត្តទឹកលោកអឹងកំលៀងអភិបាលរងខេត្តតំណាងអៃដាមមោធុននអភិបាលនៃគណៈអភិបាលខេត្តដែលមានការចូលរួមពីអៃដាមលោកជុំទៀវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តនាយកនាយករងរដ្ឋបាលស្រឡាខេត្តព្រមទាំងលោកលោកស្រីប្រធានមន្ត្រីអង្គភិបជុំវិញខេត្ត ជាកិច្ចចាប់ផ្តើមអៃដាមមរ៉ាប្រធានក្រុមប្រឹក្សាខេត្តបានបើកកិច្ចប្រជុំនិងលើករបៀបវារៈពិនិតដូចជា1ពិនិត្យនិងអនុម័តលើសេចក្តីព្រាងកំណត់ហេតុនៃកិច្ចប្រជុំសមាញលើកទី10ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្ត2ពិនិត្យពិភាក្សាចូលរួមផ្តល់យោបល់និងអនុម័តលើសេចក្តីព្រាងរបាយការណ៍ប្រចាំខែមេសាឆ្នាំ2020និងទិសដៅការងារខែបន្ទាប់របស់រដ្ឋបាលខេត្តពោធិ៍សាត់3 របាយការណ៍គណៈកម្មាធិការនីតិរបស់ក្រុងព្រឹក្សាខេត្តនឹងបញ្ហាផ្សេងផ្សេងបន្ទាប់មកក៏មានការចូលរួមមតិយោបល់ពីសមាជិកសមាជិកានៃអង្គប្រជុំយ៉ាងផុសផុលក្នុងនោះលោកអង្គកំលៀងអភិបាលរងតំណាងអេដាមអភិបាលខេត្តបានលើកឡើងអំពីការចម្រុះឲ្យប្រជាពលរដ្ឋបាន lain សេរីរៀងទៅតាមមូលដ្ឋានភូមិឃុំសង្កាត់ រុកទីលានចាក់សំរាមនិងអាងស្តុបទឹកស្អុយថ្មីឲ្យឆ្ងាយពីក្រុងដើម្បីកុំឲ្យប៉ះពាល់បរិស្ថានហើយបញ្ហាសំរាមនេះប្រជាពលរដ្ឋមានការយល់ដឹង60%ហើយសូមឲ្យលោកលោកស្រីតាមមន្ត្រីអង្គភាពនានាជួយផ្សព្វផ្សាយបានថែមទៀតបញ្ហាដឹកជញ្ជូនຂ្វាច់មន្ត្រីជំនាញត្រូវគ្រប់គ្រងឲ្យបានត្រឹមត្រូវនិងមានការទទួលខុសត្រូវខ្ពស់ជៀសវាងគ្មានឯកសារច្បាប់និងខុសផ្លូវ មេរោគ COVID-19 បានឆ្លងរីករាលដាលដល់មនុស្សជាង3លាននាក់ហើយតូទាំងពិភពលោកដូច្នេះយើងត្រូវតែបន្តការប្រុងប្រយ័ត្នជොបរហូតកុំឲ្យមានការធ្វេសប្រហែសអីសោះ ឯកឧត្តមអមរាប្រធានក្រុមប្រឹក្សាខេត្តបានវិដំលែកពោចចំពោះការខិតខំប្រឹងប្រែងរបស់គណៈអភិបាលខេត្តមន្ត្រីអង្គភាពនានាជុំវិញខេត្តដែលបានខិតខំប្រឹងប្រែងបំពេញការងារយ៉ាងយកចិត្តទុកដាក់ក្នុងការបម្រើប្រជាពលរដ្ឋក្នុងមូលដ្ឋានបានតំពេពេលវេលាបានចូលរួមធ្វើឱ្យខេត្តមានការរីចចម្រើនជាបន្តបន្ទាប់និងសូមឱ្យខិតខំប្រឹងប្រែងជាបន្តទៀតដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋឱ្យកាន់តែរីចចម្រើនបន្ថែមទៀត បានណែនាំដល់មន្ត្រីជំនាញអ្នកពាក់ព័ន្ធត្រូវយកចិត្តទុកដាក់លើបញ្ហាប្រជាមន ೀಯ តាមមូលដ្ឋានបន្តពង្រឹងគោលនយោបាយភូមិឃុំមានសវត្ថិភាពនិងខិតខំបម្រើសេវាសាធារណៈឲ្យបានល្អ ឯកឧត្តមសូមអ oi មន្ត្រីជំនាញត្រូវសហការជាមួយអាជ្ញាធរនិងសមាគមជចធ្វើការអប្របផ្សាយស្ដីពីវិធានការបង្ការការពារទប់ស្កាត់ការរេចរះដាននៅជំងឺ Covid-19 ដល់មូលដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋដើម្បីបញ្ជ្រាបការយល់ដឹងនិងការរុណរប្រកបដោយអនាម័យល្អជិះឆ្ងាយពីជំងឺឆ្លងដល់សហគមន៍នេះ